បាទសួស្តីអ្នកទាំងអស់គ្នាជួបខ្ញុំបាទទៀតហើយតោះជាថ្ងៃនេះមកមើលអត្ថបទព័ត៌មានមួយដែលតកតូនទៅនឹងរឿងដែលអ្នកវិទ្យាសាស្ត្រគេរកឃើញវត្ថុចម្លែកចម្លែកទៀតតែអ្នកទាំងអស់គ្នាធ្លាប់គិតទេថាខ្លួនក្រពើនឹងក្បាលជាមនុស្សឥឡូវនេះព័ត៌មាននេះបានពេញលេញហើយខ្ញុំដកស្រង់ចេញគេពីអត្ថបទព័ត៌មានថ្មីថ្មីទាន់ហេតុការណ៍ចង់ដឹងរឿងរ៉ាវប្លែកៗនេះយ៉ាងណាតោះមកតាមដានជាមួយយើងខ្ញុំទាំងអស់គ្នាព្រឹះក្បាលខ្ញាក់តាំងពីកើតមកមិនដែលឃើញទេបរិសុទ្ធម្នាក់បានជួបសាកសពពាក់កណ្ដាលមនុស្សនិងពាក់ក្រណ្ដាលទៀតក្រពើនៅខាងបរទេសនៅលើពិភពលោកយើងនេះពោពេញទៅដោយរឿងចម្លែកចម្លែកច្រើនណាស់ដូចជារឿងជាក់ស្ដែងមួយដែលជែកដឺអាលីកាថាមែនបានជួបសាកសពពាក់កណ្ដាលមនុស្សពាក់កណ្ដាលក្រពើនៅដែលបានជួបក្នុងពួកល្បាប់មួយក្នុងរដ្ឋ Florida សហរដ្ឋអាមេរិកវាដូចជារឿងព្រេងនិទានរបស់សត្វឬក៏ដូចក្នុងខ្សែភាពយន្តបុរាណដែលយើងធ្លាប់ទស្សនាឃើញហើយមិនគួរឲ្យជឿដោយសាកសពពាក់កណ្ដាលមនុស្សពាក់កណ្ដាលក្រពើនេះវាពិតជាមានពិតមែនរហូតគេយកទៅតម្កល់ទុកក្នុងសារមន្ទីរជាតិសាកសពនេះមានប្រវែង 5.8 ហ្វីតគឺ 1.8 ម៉ែត្រអ្នកដែលប្រទះឃើញសាកសពនេះក្នុងឆ្នាំ1967វាគិតថាជាវត្ថុចម្លែកក៏យកទៅលក់ឲ្យម្ចាស់ហាងមួយក្នុងតម្លៃ570 ដុល្លារនឹងមុនធ្លាក់ទៅតម្កល់ទុកក្នុងសារមន្ទីរជាតិដែលស្ថិតនៅក្នុងរដ្ឋក្រុងវ៉ាស៊ីនតោនក្នុងឆ្នាំ1993មានអ្នកកាសែតម្នាក់នាំយករឿងរ៉ាវរបស់ Jake the Alligatorman ទៅនិពន្ធនិងបោះពុម្ពផ្សាយនៅថ្ងៃទី9ខែវិច្ឆិកាឆ្នាំ1993ចាប់តាំងពីពេលនោះមកគួរឲ្យមនុស្សលើពិភពលោកដឹងរឿងចម្លែករបស់ Jake the Alligatorman ចាប់តាំងពីពេលនោះរហូតមកដល់ពេលនេះតើអ្នកគ្នាគិតយ៉ាងណាដែរចំពោះអត្ថបទមួយនេះបើសិនជាចូលចិត្តកុំភ្លេចជួយ Subscribe នៅ Channel នេះផងអរគុណជម្រាបលាជួបគ្នានៅអត្ថបទតៗក្រោយៗទៀត